សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរគឺខ្ញុំនឹងយកផ្លែត្នោតខ្ចីរបស់យើងណាបងប្អូនយកមកធ្វើផ្អែមចែកជូនបងប្អូនទស្សនាទាំងអស់គ្នាតាពីរបៀបធ្វើផ្អែមត្នោតយើងហ្នឹងធ្វើរបៀបម៉េចអីចឹងណាឥឡូវបងប្អូនទាំងអស់គ្នាយើងទៅមើលទាំងអស់គ្នាពីរបៀបធ្វើជាដំបូងគឺយើងចាក់សាច់ត្នោតសិនណាបងប្អូនតែសាច់ត្នោតបងប្អូនមើលយកអាណាខ្ចីខ្ចីទៅវាឆ្ងាញ់ហើយខ្ទិះហ្មងចាយើងយកអាសាច់ប៉ុណ្ណេះបងប្អូនឥឡូវយើងនេះបងប្អូននេះយើងយកអាផ្លែប៉ុណ្នេះមកបងប្អូនវាមិនរឹងពេកក៏មិនទន់ពេកយើងធ្វើផ្អែមទៅគឺវាឆ្ងាញ់ហ្មងបងប្អូនទាំងអស់គ្នាហើយយើងទៅមើលពីរបៀបធ្វើបន្ទាប់មកយើងមកភ្លក់ទាំងអស់គ្នាតើផ្អែមត្នោតនឹងវាមានរសជាតិឆ្ងាញ់អត់តោះអូនអស់គ្នាផ្អែមត្នោតរបស់យើងគឺអត់មានអីពិបាកទេផ្លែត្នោតខ្មែររបស់យើងគឺមានរសជាតិឈ្ងុយឆ្ងាញ់ស្រាប់ហើយយើងគ្រាន់តែបន្ថែមគ្រឿងតិចតួចមកគឺឆ្ងាញ់ហ្មងផ្លែត្នោតរបស់យើងបងប្អូនចាត់សបកវាឲ្យស្អាតចឹងមកបន្ទាប់មកយើងចាត់ដុំៗណាបងប្អូនយើងចិត្តវាដុំចេះមកបងប្អូនមួយផ្លែយើងអាចលៃតាមហ្នឹងណាមើលតាមទូតាមធំបើខ្ញុំចិត្តជា4ហ្នឹងហើយបងប្អូនអាចចិត្តជាដុំចឹងមកដើម្បីយើងងាយស្រួលញ៉ាំចឹងណាបងប្អូនហើយផ្លែត្នោតខ្មែររបស់យើងគឺមានរសជាតិឆ្ងាញ់ហើយបងប្អូនអើយគឺខ្ចីហ្មងស្រស់ៗតែម្ដងបងប្អូនអាចមើលតាមរូបភាពបានទេបងប្អូននេះផ្លែត្នោតដែលយើងបានចាត់ហើយមិញណាហ្នឹងហើយឥឡូវយើងចាត់ហើយមកឥឡូវយើងទុកមកលុកតខ្ញុំនឹងប្រាប់បងប្អូនពីគ្រឿងផ្សំដែលយើងត្រូវដាក់មានដូចជាទឹកដោះគោខាប់បងប្អូនចាហើយមួយនឹងទឹកស្ករជាមួយនឹងខ្ទិះដូងបងប្អូនឲ្យខ្ទិះដូងយើងយកតែខ្ទិះដើមបានហើយចាដើម្បីឲ្យផ្អែមយើងមានរសជាតិឈ្ងុយឆ្ងាញ់ហើយមួយទៀតគឺបកកចាបកកនេះគឺយើងដាក់អើយពីផ្អែមអញ្ចឹងណាតាមឥឡូវបងប្អូនយើងមកមើលពីរបៀបដាក់គ្រឿងទាំងអស់គ្នាហើយជាដំបូងខ្ញុំឲ្យដាក់តកកមុនណាបងប្អូនខ្ញុំឲ្យចង់ដាក់ឲ្យវាបរិមាណវាត្រជាក់ខ្លាំងជាមួយនឹងត្នោតរបស់យើងហ្នឹងហើយខ្ញុំដាក់តកកហើយតបមកគឺខ្ញុំដាក់ទឹកដោះគោបងប្អូនអាចលៃលកទឹកដោះគោតាមចំណង់ចំណូលចិត្តរបស់បងប្អូនចូលចិត្តផ្អែមចូលចិត្តរសជាតិបែបណាបងប្អូនអាចកំណត់បានសម្រាប់ខ្ញុំគឺខ្ញុំដាក់មួយវែកហ្នឹងមកចាហើយបន្ទាប់មកគឺខ្ញុំដាក់ទឹកស្ករចំនួនមួយវែកដូចគ្នាបងប្អូនហ្នឹងហើយដូចខ្ញុំនិយាយចឹងបងប្អូនត្រូវការរសជាតិបែបណាបងប្អូនដាក់រសជាតិបែបហ្នឹងមកចាខ្ញុំត្រូវការខ្ទិះដូងវាច្រើនបងប្អូនព្រោះយើងប្រើខ្ទិះដូងច្រើនវាធ្វើឲ្យផ្អែមរបស់យើងនឹងមានរសជាតិឈ្ងុយឆ្ងាញ់តំណងខ្លាំងណាស់បងប្អូនអើយនេះខំមើលទៅក៏តំណងដែរឡើងឈ្ងុយហ្មងខ្ទិះដូងជាមួយនឹងផ្លែត្នោតរបស់យើងណាបងប្អូនបើសិនជាមានដូងខ្ទិះបងប្អូនអាចលាយជាមួយដូងខ្ទិះលាយជាមួយប័រឬក៏ជាមួយផ្លែឈើផ្សេងៗបានទាំងអស់បានដូចគ្នាបងប្អូនឥឡូវផ្អែមយើងបានរួចរាល់ហើយបងប្អូនមើលតំណងអត់ចាអត់មានអីពិបាកទេបងប្អូនមានតែ2 3មុខនេះមកបងប្អូនអាចមានផ្អែមមួយដ៏ឈ្ងុយឆ្ងាញ់នៅក្នុងផ្ទះបានហើយបងប្អូនមើលនេះតំណងមកឥឡូវយើងមកសាកភ្លក់ទាំងអស់គ្នាតើរសជាតិវាបែបណាចឹងណាមកបងប្អូនត្រជាក់ឈ្ងុយខ្ទិះដូងហ្នឹងហើយហើយកាច់ត្នោតយកឡើងឈ្ងុយស្រាប់ស្ឆ្ងាញ់ខ្លាំងណាស់បងប្អូនបងប្អូនអើយដូចខ្ញុំបាននិយាយពីខាងដើមអញ្ចឹងបើបងប្អូនចង់មិចជាមួយផ្លែឈើអីផ្សេងដូចជាដូងដូចជាផ្លែប័រអីហ្នឹងបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តហ្នឹងហើយបងប្អូនខ្លាំងណាស់បងប្អូនអើយអរគុណបងប្អូនបើសិនជាបងប្អូនណាចង់ដឹងពីរបៀបធ្វើផ្លែឈើផ្អែមផ្លែឈើឬក៏ផ្លែឈើក្រឡុកចង់ដឹងពីរបៀបធ្វើបងប្អូនអាច comment នៅខាងក្រោមវីដេអូខ្ញុំនឹងធ្វើវីដេអូចេញចែកជូនបងប្អូនទស្សនាទៀតអញ្ចឹងណាបងប្អូនចង់ដឹងពីរបៀបធ្វើផ្អែមប័រក៏ខ្ញុំធ្វើជូនអញ្ចឹងណាបងប្អូនចាំ comment នៅខាងក្រោមវីដេអូទៅខ្ញុំនឹងធ្វើចែកជូនបងប្អូនមើលទាំងអស់គ្នាតែម្ដងអរគុណច្រើនបងប្អូនសម្រាប់មើលវីដេអូនេះពីដើមរហូតដល់ចប់បាយបាយ។